និស្សិតជ័យលាភីចំនួន4,116រូបដែលបានបញ្ចប់ការសិក្សាប្រកបដោយលទ្ធផលដល់ត្រចះត្រចង់នៅវិទ្យាស្ថានវណ្ដាក្នុងឆ្នាំសិក្សា2019បានទទួលសញ្ញាបត្រពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងពិធីប្រគល់និងទទួលសញ្ញាបត្រដែលធ្វើឡើងនៅមជ្ឈមណ្ឌលកំសាន្តកោះពេជ្រព្រឹកថ្ងៃទី10ខែឧសភាលោកហេងវណ្ដានាយកវិទ្យាស្ថានវណ្ដាមានប្រសាសន៍ថា វិទ្យាស្ថានបណ្ដាគឺជាគ្រឹះស្ថានឧត្តមសិក្សាឯកជនមួយដែលបានបង្កើតឡើងតាមអនុក្រឹត្យលេខ738អនក.ប.ក.ចុះថ្ងៃទី9ខែសីហាឆ្នាំ2001បច្ចុប្បន្ននេះវិទ្យាស្ថានមានទីតាំងចំនួន4កន្លែងក្នុងនោះ2កន្លែងនៅរាជធានីភ្នំពេញនិង2កន្លែងទៀតនៅខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងមានបុគ្គលិកសិក្សាសាស្ត្រាចារ្យសរុប1700នាក់ លោកនាយកវិទ្យាស្ថានមានប្រសាសន៍បន្តថាចាប់តាំងពីឆ្នាំសិក្សា2001-2002រហូតមកដល់ឆ្នាំសិក្សា2019-2015កន្លងមកនេះនិស្សិតដែលបានបញ្ចប់ការសិក្សានៅវិទ្យាស្ថានបណ្ដាមានចំនួន20,769នាក់ដោយឡែកចំពោះនិស្សិតជ័យលាភីត្រូវទទួលសញ្ញាបត្រពីសម្ដេចតេជោនាយករដ្ឋមន្ត្រីតាមការធ្វើអង្កេតរបស់ការិយាល័យសេវានិស្សិតបណ្ឌិតដឹងថាក្នុងចំណោមនិស្សិតជ័យលាភីទាំង4,167នាក់នោះអ្នកមានការងារធ្វើចំនួន3,750នាក់ក្នុងនោះថ្នាក់បរិញ្
ជាអាជីវកម្មផ្ទាល់ខ្លួនសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញមានប្រសាសន៍សំណេះសំណាលក្នុងពិធីប្រគល់សញ្ញាបត្រជូននិស្សិតជ័យលិភីនៃវិទ្យាស្ថានវណ្ដាក្នុងខ្លឹមសារដូចតទៅ Adam, look at you, our local Serena Ganya. Tani, Kim Riri, Naban, Macho Room, such as my wrong tip. Now by proposing a bat, June Japoni set, Navy Jetan, Wanda, Jamun, Boon, Pon, Maroy Chesapramne, Damien Tna, Paranya Batrong, Paranya Bat, and Paranya Bat John Pook. ក្នុងនាមរាជរដ្ឋាភិបាលខ្ញុំសូមយកឱកាសនេះដើម្បីសម្ដែងជូននូវការវិធានតម្លៃខ្ពស់ចំពោះវឌ្ឍនភាពដែលវិជាធានវណ្ដាទទួលបានក្នុងរយៈពេលកន្លងទៅទៅលើបញ្ហាតាក់ទងនឹងការបណ្ដុះបណ្ដាលធនធានមនុស្សដែលជាផ្នែកដ៏សំខាន់នៅក្នុងការអភិវឌ្ឍប្រទេសជាតិរបស់យើងតាមរយៈនៃវិជាធាននេះ យើងបានទទួលរួចមកហើយនៅនិស្សិតដែលបានបញ្ចប់ការសិក្សានៅក្នុងវិជាធាននេះហើយក៏កំពុងមាននិស្សិតមួយចំនួនផ្សេងទៀតជាង7000នាក់ផ្នែកផ្សេងទៀតដែលកំពុងសិក្សានៅក្នុងវិជាធាននេះការរីកចម្រើនជាបន្តបន្ទាប់បានប្រោសឱកាសឲ្យវិជាធានពង្រីកខ្លួន ពីដំណាក់ការមួយទៅកាន់ដំណាក់ការមួយដែលមនុស្សគ្រាន់តែហៅថាវិជាធានវណ្ដាគណៈនេះតែលើបានឈានទៅដល់ដំណាក់ការនៃវិជាធានមួយដែលមានមហាវិទ្យាល័យច្រើននៅក្នុងនោះខ្ញុំសូមថ្លែងនឹងការកោតសរសើរជាមួយនឹងការខិតខំទាំងអស់របស់គណៈដឹកនាំក៏ដូចជាសាស្ត្រាចារ្យ ในวิจิตรทานนาบานปรังไพรจูรูมจำในในขนมกาปดบดาทุนเทียมนุหายก็ทรงเยาะการนี้แคลงนาการอมนกุลนาบานจูรูมจำในในขนมกาปดอลอาหารอุปกรณ์สำหรับชมปดอลดอลในสัตว์ดติทิศแต่มีนจำนวนดอลเตอร์บูนรอย ใส่สบู่เนี่ยคือบูนละหดจำนวนนี้คือชีจำนวนนักชมบานพรอสำหรับตั้งนิสิตดนตรีเทียดแต่เมียกาควักขาด
ក្នុងរយៈពេលកន្លងទៅហើយថ្ងៃនេះ បើសិនជាគ្មានសន្តិភាពទេយើងមិនមានឱកាសដើម្បីនឹងរៀបចំឲ្យមានការអភិវឌ្ឍប្រទេសជាតិតាមបែបនេះនោះទេហើយប្រសិនបើមានសន្តិភាពហើយប៉ុន្តែក្របខណ្ឌគោលនយោបាយមិនអនុញ្ញាតឲ្យមានការចូលរួមណាមួយពីសំណាក់វិស័យឯកជនទៅលើការបណ្ដុះបណ្ដាលធនធានមនុស្សទេនោះក៏នោះក៏មិនផ្ដល់ឱកាសសម្រាប់ វិស័យឯកជនហើយក៏ជាការរដ្ឋបិទឬក៏មិនប្រោលឱកាសសម្រាប់យុវជនរបស់យើងដើម្បីស្វែងរកនៅការសិក្សានោះដែរគោលនយោបាយរបស់រាជរដ្ឋាភិបាលគឺប្រោលឱកាសឲ្យវិស័យឯកជនមានលទ្ធភាពចូលរួមនៅក្នុងការអភិវឌ្ឍធនធានមនុស្សតាមរយៈនៃការបង្កើតឡើងនៅសកលវិទ្យាល័យ ការឡើងនៅសាលាដើម្បីធ្វើការរៀនបង់ថ្លៃព្រោះថាសាលារបស់រដ្ឋពុំមានលទ្ធភាពគ្រប់ត្រណមអស់នៅយុវជនដែលជាប់នៅសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនោះទេបន្ថែមទៅដល់ការចូលរួមរបស់វិស័យឯកជនរដ្ឋាភិបាលក៏បានប្រោលឱកាស រដ្ឋយកមួយផ្នែកនៃថ្នាក់រៀនរបស់ខ្លួនដើម្បីរៀនបង់ថ្លៃនៅក្នុងនោះសាលារបស់រដ្ឋមួយភាគគឺរៀនដោយអាហាររូបករណ៍របស់រដ្ឋនិងមួយភាគទៀតគឺរៀនដោយមានការបង់ថ្លៃនេះជាការចូលរួមពីវិស័យឯកជនធ្វើការវិនិយោគប៉ុន្តែសំខាន់ជាងទៀតគឺពីវិស័យពីសំណាក់សិស្សនិស្សិតខ្លួនឯងផ្ទាល់តែម្ដង តាមរយៈនៃប្រាក់សន្សំប្រាក់ចំណូលដែលក្រុមគ្រួសារមានសម្រាប់ការបង់ថ្លៃសម្រាប់ការរៀនសូត្ររបស់យើងបន្តសម្រាប់ធនធានមនុស្សនេះហើយអាណត្តិនេះគឺជាអាណត្តិដែលយើងបានដាក់មុខព្រួយសំខាន់តាក់ទិនទៅនឹងអធិភាពទាំង៤ដែលរួមមុននេះដែលហៅថាទឹកផ្លូវភ្លើងមនុស្ស ឥឡូវយើងហៅមនុស្សទឹកផ្លូវភ្លើងវិញបានសង្កេតថាយើងចាត់ទុកការបណ្ដុះបណ្ដាលធនធានមនុស្សគឺជាអធិភាពទី1នៃការផ្ដល់អធិភាពសម្រាប់ការវិនិយោគដូច្នេះហើយបានជានៅក្នុងពេលវេលារយៈពេលកន្លងទៅនេះយើងបានបង្កើនថវិកាក្នុងវិស័យអប់រំនេះចំនួនកាន់តែច្រើនទៅហើយ ហើយប្រហែលមុនខ្ញុំមកនេះខ្ញុំក៏បានមើលនៅកម្ពុជាដេលីបានធ្វើការចុះផ្សាយអរគុណណាស់ដែលកម្ពុជាដេលីបានធ្វើការចុះផ្សាយខ្ញុំបានប្រកាសថាឈើដែលចាប់បានទាំងអស់គឺមិនដាក់ឲ្យដេញថ្លៃនាំចេញទេ ឈើទាំងអស់ត្រូវប្រើប្រាស់ចូលទៅក្នុងវិស័យអប់រំដោយយកទៅធ្វើជាសាលាយកទៅធ្វើជាផ្ទះគ្រូបង្រៀនជាដើមប៉ុន្តែឆ្លងកាត់តាមការពិភាក្សាគ្នានោះឈើដែលយើងរៀបអស់បានប្រមាណជា 70,000 ម៉ែត្រគូបក្រសួងអប់រំយុវជននិងកីឡាគឺពុំមានលទ្ធភាពដើម្បីនឹងទៅយកឈើនឹងអាខ្លួនឯងដើម្បីនឹងធ្វើទេដូច្នេះហើយបានជាក្រសួង មានសំណងពដើម្បីនឹងធ្វើការដាក់ដេញថ្លៃសម្រាប់ការប្រើប្រាស់ក្នុងស្រុកខ្ញុំតំណាក់ជានាយករដ្ឋមន្ត្រីក៏បានពិនិត្យឃើញថាវាលំបាកណាស់ឈើខ្លះមិនតន់យកចេញពីព្រៃផងកាប់លំមិនតន់ចេញពីព្រៃហើយឲ្យលោកគ្រូអ្នកគ្រូទៅដឹកឈើហ្នឹងងាប់ប្រោចអញ្ចឹងទេខ្ញុំក៏យល់ព្រម
ដំណើរការនៅក្នុងការប្រើប្រាស់ក្នុងស្រុកក៏ច្រើនដែរអញ្ចឹងទេបានជាបង្កើតគណៈកម្មការមួយឲ្យធ្វើការដាក់ដេញថ្លៃសម្រាប់ការប្រើប្រាស់ក្នុងស្រុកមិនមែនសម្រាប់បញ្ជូនការនាំចេញទេប៉ុន្តែធាវីការដែលបានមកពីដាក់ដេញឈើដែលបានមកពីដាក់ដេញថ្លៃដែលបានមកពីការរឹបអូសពីការកាប់ឈើខុសច្បាប់នេះ ត្រូវប្រើប្រាស់ធាវីការនោះបន្ថែមទៅលើធាវីការខាងវិស័យអប់រំអញ្ចឹងគេអាចយកទៅឆ្នៃធ្វើបានពីការយកឈើទៅការយកលុយយកលុយទៅចិញ្ចឹមឈើធ្វើសាលាទិញឈើធ្វើផ្ទះគូវិញតែដែលវាដូចមានតែតោះមានអីតោះគ្នាអញ្ចឹងបច្ចុប្បន្ននេះគ្រាន់តែបញ្ជាក់ជូនបន្តិចដើម្បីកុំឲ្យវាងាប់កាលាព្រោះថាអ្នកដែលចាំចាប់កំហុសនោះវាជាចាំចាប់ទៅអានឹងណាប៉ុន្តែបើគ្នាអត់ទៅសេវាអត់មានអីទៅសេ បានខ្ញុំនិយាយថ្ងៃនឹងទៀតបានទុនមកក្រេឌីតប៉ុន្មានទេអានឹងយើងនៅនិយាយគ្នាបានខ្ញុំក៏សូមយកឱកាសនេះដើម្បីថ្លែងនៅការកោតសរសើរនិងអបអរសាទរចំពោះជ័យលើកទី ដែលបានប្រឹកប្រែងក្នុងការមិនមែនគ្រាន់តែជាបញ្ហាបច្ចេកទេសដាច់ដោយឡែកតល់ខ្លួនទេតល់ខ្លួនប្រឹងហើយក៏ប៉ុន្តែយើងក៏មិនត្រូវព្រិចក្រុមគ្រួសារទាំងឡាយដែលបានរងប្រកាសឲ្យយើងសម្រាប់ការរៀនសូត្រនៅទីនេះហើយក៏មានក្រុមគ្រួសារជាច្រើនដែលកំពុងស្ថិតនៅខាងក្រៅកំពុងរួមចាំដើម្បីជូនបាច់ការអបអរសាទរចំពោះកូនចៅប្រិយសី ឬក៏ប្រពន្ធរបស់ខ្លួនប្អូនរបស់ខ្លួនដែលទទួលនៅសញ្ញាបត្រនៅថ្ងៃនេះនេះហើយជាមរតកដែលមិនអាចរីមិនអាចបាត់បង់មិនមានការបាត់បង់ឪពុកម្ដាយចែកទ្រព្យសម្បត្តិឲ្យកូនចៅគឺចែកបើមានចែកឲ្យវាល្អហើយប៉ុន្តែចែកទ្រព្យសម្បត្តិមិនប្រកាសថាគង់វង្សទេ ជួនកាលអាចភ្លើងឆេះជួនកាលអាចនឹងយកទៅចាយប្រេះប្រាស់ក៏ប៉ុន្តែការចែកចំណេះវិជ្ជានេះគឺសំខាន់ណាស់ដែលផ្ដល់ឲ្យកូនចៅទាំងនោះទទួលបាននៅការវិវត្តរៀងរហូតដែលមិនចេះរៀនស្គួតអបអរសាទរចំពោះជ័យលើកទី ផងដែរហើយសង្គមជាតិរបស់យើងក៏ដូចជាសង្គមគ្រួសារតាមគ្រួសារនីមួយៗក៏នឹងទទួលបាននៅផលប្រយោជន៍ដូចគ្នាសម្រាប់ការអភិវឌ្ឍនៅក្នុងក្រុមគ្រួសាររបស់ខ្លួនផងនិងចំពោះការរួមចំណែកសម្រាប់ប្រតិជាតិរបស់យើងផងខ្ញុំអំពាវនាវឲ្យមានការបន្តការខិតខំតទៅទៀតសម្រាប់និស្សិតរបស់យើងការទទួលសញ្ញាបត្រមួយនេះ ថ្ងៃនេះវាគ្រាន់តែជាការបញ្ចប់នៅដំណាក់កាលមួយដើម្បីឈានទៅកាន់ដំណាក់កាលមួយថ្មីទៀតតែប៉ុណ្ណោះគ្មាននរណាមួយអាចរៀនជាប់អស់នោះទេហើយក៏កុំនិយាយថាខ្ញុំជាបណ្ឌិតរដ្ឋខ្ញុំជាបណ្ឌិតខ្ញុំជាបណ្ឌិតសុភាចារ្យកុំនិយាយរឿងនឹងវាគ្រាន់តែជាឋានៈជា ការកត់សម្គាល់តែប៉ុណ្ណោះក៏ប៉ុន្តែចំណេះវិជ្ជាវាអត់មានទល់ដែរតំបន់វាទេចំណេះវិជ្ជាវាអត់មានទល់ដែរតំបន់វាទេវានៅឡើងការចេះដឹងការវិវត្តពីសភាពការមួយទៅកាន់សភាពការមួយគឺវាចេះតែទៅហើយដូច្នេះបើទោះបីយើងថ្នាក់កម្រិតណាក៏ដោយយើងត្រូវបន្តការខិតខំរៀងរាល់ថ្ងៃទៅបាទមិនអាចនៅត្រឹងបានទេបើមិនដូច្នោះ យើងនឹងคลายទៅជាជនអភិរិយនិយមហើយអ្នកអភិរិយនិយមនេះគ្រោះថ្នាក់ណាស់សម្រាប់ការរីកលូតលាស់នៃមនុស្សវាប្រៀបដូចជាដុំថ្មមួយដែលនៅសង្កត់ពីលើពន្លកនៃការដោះឡើងនេះជាជំងឺអភិរិយនិយមដែលទាមទារនៅការដោះស្រាយបញ្ហាទាំងនោះប៉ុន្តែខ្ញុំគិតថាចំនួនអ្នកអភិរិយនិយម
ពីពេលដែលខ្ញុំចាប់ប្រើនៅក្នុងជាក្របខណ្ឌយុវជនដែលមានអាយុក្រោម 30 ឆ្នាំរហូតមកដល់ពេលនេះខ្ញុំគិតថាចំនួននៃអ្នកដែលមានគំនិតចាស់កម្រិលអភិរក្សនិយមមានការថយចុះច្រើនច្រើនណាស់មុននេះ ឲ្យតែក្មេងគេថានេះក្មេងពេកធ្វើអីមិនកើតតើតែមនុស្សសក់ស្កូវទើបតែងតាំងបានអញ្ចឹងចំណុចនេះខ្ញុំនៅចាំបានថាក្នុងទស្សវត្សរ៍ 80 ខ្ញុំបានតស៊ូជាមួយនឹងរឿងនេះច្រើនណាស់ព្រោះនៅពេលដែលខ្ញុំធ្វើរដ្ឋមន្ត្រីការបរទេសនៅឆ្នាំ 1979 ពេលដែលខ្ញុំធ្វើឧបនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីការបរទេសខ្ញុំក៏ទើបនឹងមានអាយុ 29 ឆ្នាំពេលនោះមានរដ្ឋមន្ត្រីនៅក្នុងរដ្ឋាភិបាលចំនួននោះមួយចំនួនគាត់បានប្រើពាក្យថានេះជារដ្ឋមន្ត្រីដែលមិនទាន់បាត់ធំក្លិនទឹកដោះគោនេះគឺជាភាសាមួយចាត់ទុកថាគាត់និយាយលេងក៏បានចាត់ទុកថា ជាការដែលគាត់និយាយតាមបែបប្រឈឺក៏បានដែរក៏ប៉ុន្តែតាមរយៈនោះបង្ហាញឲ្យឃើញថាការខិតខំហើយតាមរយៈនោះបង្ហាញឲ្យឃើញថាអ្នកដែលគេហៅថារដ្ឋមន្ត្រីមិនតាន់បាត់ឃុំធំក្លិនទឹកដោះគោនេះហើយគឺជាមនុស្សតែម្នាក់គត់ ដែលឈរជើងបាននៅក្នុងរដ្ឋាភិបាលតាំងពីថ្ងៃចាប់កំណើតដល់8ថ្ងៃ8ខែមករាមួយពាន់បួនរយចិត្តសិបបួនរហូតម្រងថ្ងៃនេះបញ្ហាមិនមែនបានមកអំពីអ្វីក្រៅពីការខិតខំផ្ទាល់ការខិតខំផ្ទាល់របស់យើងបង្ហាញពីលទ្ធភាពរបស់យើង នៅក្នុងក្របខណ្ឌនៃការដឹកនាំនៃមេដឹកនាំក៏ដូចជាការគ្រប់គ្រងពីសំណាក់មហាជនមិនអាចមានរបៀបឬក៏ខ្វះសមត្ថភាពណាមួយឲ្យទៅអាចដឹកនាំប្រទេសនោះកើតទីអានេះជាចំណុចដែលយើងត្រូវមើលឃើញទស្សនវិជ្ជាទាំងអស់នេះអញ្ចឹងទេបាទខ្ញុំអំពាវនាវថានៅពេលដែលយើងទទួលសញ្ញាបត្រថ្នាក់រៀនថ្នាក់នោះ យើងត្រូវប្រឹងបន្តថ្ងៃនេះមានបរិញ្ញាបត្ររងមានបរិញ្ញាបត្រនិងមានបរិញ្ញាបត្រច្រើនខ្ពស់បើទោះបីថាយើងមិនប្រឹងពង្រៀនប្រឹងរៀនឡើងខ្លះតទៅទៀតក៏យើងប្រឹងពង្រឹងសមត្ថភាពរបស់យើងតែម្ដងប្រសិទ្ធភាពការវាវិវត្តរាល់ថ្ងៃសូម្បីតែបញ្ហាការប្រែប្រួលអាកាសធាតុនេះវាវិវត្តរាល់ថ្ងៃគឺលំបាក ដែលទៀមទាឲ្យយើងត្រូវស្វែងយល់បញ្ហានៅលើពិភពលោកសំញាំតាមប្រទេសនីមួយៗវាក៏សំញាំបច្ចេកវិទ្យាវាកាន់តែលឿនបញ្ហាប្រឈមវាមានច្រើនហើយបញ្ហាប្រឈមទាំងអស់នោះមិនមែនមានក្បួនខ្នាតណាមួយទៅដោះស្រាយទេហើយនៅលើពិភពលោកអត់មានសាលាណា បើថ្នាក់បង្រៀនដើម្បីធ្វើមហាធ្វើនាយករដ្ឋមន្ត្រីធ្វើរដ្ឋមន្ត្រីឬធ្វើប្រធានាធិបតីទេនៅកម្ពុជាមានមនុស្សតែ 2-3 នាក់តែប៉ុណ្ណោះដែលមានសមត្ថភាពធ្វើជាសាស្ត្រាចារ្យសម្រាប់បង្រៀនឲ្យធ្វើប្រធានាធិបតីធ្វើបែបណាព្រោះមានអ្នកខ្លះគឺគេសមត្ថភាពខ្ពស់ជាងនាយករដ្ឋមន្ត្រីខ្ពស់ជាង ប្រធានាធិបតីទៀតព្រោះគេឡើងថ្លែងម្ដងម្ដងណានាយករដ្ឋមន្ត្រីគួរធ្វើអញ្ចឹងប្រធានាធិបតីគួរធ្វើអញ្ចឹងអានឹងគឺថាវាដូចជាអានឹងដូចគ្រូប្រធានាធិបតីខ្ញុំគិតថាឥឡូវហ្វីលីពីនជិតបោះឆ្នោតហើយគួរហៅគាត់ទៅពន្យល់ហេបោះឆ្នោតពីម្សិលហើយអត់ត្រឹមឆ្នោតយុគមិញហ្នឹងគឺថាដូចជា3ភាគ4នៃសិលឹកឆ្នោតហើយមានអភិបាលក្រុងមួយនោះនាំមុខ
អានឹងសម្រាប់បេតិជនប្រធានាធិបតីហើយបេតិជនអនុប្រធានាធិបតីកូនរបស់អតីតប្រធានាធិបតីមកកោះហើយអញ្ចឹងគឺអាចលັດផលថ្ងៃនេះអាចដឹងប៉ុន្តែអានឹងគឺរឿងព្រោះថាមានអ្នកខ្លះគឺសិតចេះគ្រប់ចេះមកជាប់សូម្បីតែម្ដងបានស្ដាប់រឿងនឹងច្បាស់ក៏ចេះសម្ដែងមតិសម្ដែងមតិប៉ុន្តែយ៉ាងណាក៏ដោយអានឹងជាសិតរបស់គេប៉ុន្តែសិតយ៉ាងណាក៏ដោយ ខ្ញុំសូមបញ្ជាក់សារជាថ្មីនៅទីនេះសិទ្ធិរបស់អ្នកមានព្រំប្រទល់ជាមួយសិទ្ធិអ្នកដទៃអ្នកអត់ត្រូវភ្លេចនៅកន្លែងនេះសិទ្ធិរបស់អ្នកគឺមានព្រំដែនជាមួយសិទ្ធិអ្នកដទៃអ្នករំលោភសិទ្ធិអ្នកដទៃនឹងប៉ះពាល់ទៅដល់បញ្ហាផ្លូវច្បាប់ហើយណាហើយសូមកុំប្រើប្រាស់នៅសិទ្ធិបច្ចេកមតិ ដើម្បីបំពេញអ្នកដទៃកុំឲ្យសោះរាជរដ្ឋាភិបាលត្រូវការរក្សាសន្តិភាពសម្រាប់ប្រទេសរក្សានៅស្ថិរភាពនយោបាយសម្រាប់ប្រទេសដើម្បីការអភិវឌ្ឍបុគ្គលធ្វើខុសត្រូវទទួលខុសត្រូវចំពោះមុខច្បាប់បើសិនជាអ្នកឯងកុំធ្វើខុសវាគ្មាននរណាគេទៅចាប់ ណែឯងទេគ្មាននរណាយកណែឯងយកទៅកាត់ទោសទេហើយអ្នកដតីសុំកុំផាន់ច្រឡំថាទៀមទាដោះលែងគ្មានលក្ខខណ្ឌបើទៀមទាដោះលែងគ្មានលក្ខខណ្ឌមិនចាំបាច់មានច្បាប់ទេក៏មិនចាំបាច់មានច្បាប់ទេសូមអំពាវនាវប្រុងប្រយ័ត្នបញ្ហានៅលើពិភពលោកបច្ចុប្បន្នបានមើលឃើញរួចស្រេចតើ ហើយខ្ញុំសូមគូសបញ្ជាក់សារជាថ្មីសន្តិភាពនេះពិបាករណាស់តម្រាំរកបានស្លាប់អស់ជីវិតមនុស្សអស់ប្រមាណទៅអស់ច្រើនណាស់ពិតជាអស់ច្រើនចិត្តសិបចិត្តសិបប្រាំចិត្តសិបប្រាំចិត្តសិបប្រាំមួនពីចិត្តសិបប្រាំមួនរហូតមកដល់កៅសិបប្រាំបីដែលយើងបញ្ចប់សង្គ្រាមតាមរយៈនយោបាយឆ្នះនេះ ตาชีวิตมนุษย์ประมาณเตอร์แต่บานสลับไอ้เลยมันอนุญาตเอาหน้าตัวใบเวียปัวไอ้ก็ได้ช่องบานปรับเตอร์สำหรับสอกขีปรับเตอร์ขนาดดังนอมเราตีทีดกลมควอลไปเรื่องปัวไอ้จ้องปัวไอ้ก็ได้เอาแต่เธอเข้าฉบับด่าต่างอ่อนนึงอ่านเมียนอันยังไงดีกลมไอ้เลยนึงไอ้เนี่ยดาวผมพองใส่ អ្នកដល់បំផុសនោះត្រូវប្រយ័ត្នប្រយែងកែងលោកអំណំទៅដល់នីតិបុគ្គលខ្ញុំក្រាន់តែប្រាំផ្ញើទេណាព្រោះយ៉ាងហើយសុំម្នាក់ដែលផ្ដល់លុយកាក់បោះហើប្រយ័ត្នប្រយែងគេស្គាល់មុខច្បាស់ណាស់រួចទៅហើយស្គាល់មុខច្បាស់ណាស់ទៅហើយប៉ុន្តែខ្ញុំក្រាន់តែបញ្ជាក់ពណ៌ណាអីក៏ដោយ នៅពួកខ្លែងខ្លះគេហៅពណ៌ទឹកគោខ្លះគេថាពណ៌ក្រហមខ្លះគេថាពណ៌ខ្មៅខ្ញុំថាពណ៌អីក៏ដោយហើយតែធ្វើខុសច្បាប់ដាក់ទាំងអស់នោះតុលាការគេបង្កើតឡើងដើម្បីអនុវត្តច្បាប់កម្លាំងប្រដាប់អាវុធគេបង្កើតឡើងដើម្បីការពាររដ្ឋគុកគេបង្កើតឡើងដាក់អ្នកទោសកុំឆ្ងល់ពេក បុគ្គលខុសណែឯងទៅទៀមទាដាក់សម្ពាធដាក់ដាក់កាន់តែខ្លាំងគឺកៃឡូអានឹងខ្ញុំបញ្ជាក់ណែឯងស្លូតខ្ញុំក៏ត្រូវគិតដែរបើណែឯងបើហឺនខ្ញុំក៏ត្រូវគិតដែរព្រោះអីចេះឥឡូវអំណាចដំណើរការរបស់តុលាការខ្ញុំអត់មានសិទ្ធិលូកលាន់ទេ ប៉ុន្តែរួចពីដំណើរការរបស់តុលាការពេលសាលក្រមជួលសថាពរវាស្ថិតនៅក្នុងដៃរបស់នាយករដ្ឋមន្ត្រីវិញព្រោះច្បាប់ពន្ធនាគារគេអនុញ្ញាតឲ្យនាយករដ្ឋមន្ត្រីធ្វើការស្នើសុំទៅព្រះមហាក្សត្រដើម្បីលើកលែងទោសឬបន្ថយទោសនៅពេលណាក៏បានប៉ុន្តែបើណែឯងធ្វើអារបៀបហ្នឹង
ដែលអាយរុញឲ្យខ្លោយរុយឲ្យឆៅហើយធ្វើឲ្យអ្នកដែលជាប់នោះកាន់តែមានបញ្ហាទៅវិញទេហើយរដ្ឋបាលគឺមិនអនុញ្ញាតទេមិនអនុញ្ញាតនិយាយគ្នាចឹងព្រោះនេះជាបញ្ហាសន្តិសុខមនុស្សរាប់លាននេះមិនមែនបញ្ហាបុគ្គលបួនប្រាំនេះទេហើយបុគ្គលបួនប្រាំនេះអនុបំមិនខុសទេគេក៏មិនយកទៅធ្វើស្អីដែរឥឡូវ ដំណើរការតាមផ្លូវច្បាប់រោគវិធីដោះបន្ទុកតាមរយៈការប្រើមេធាវីរោគមេធាវីឲ្យប្រកែករោគវិធីដោះស្រាយបន្ទុកទៅជាបញ្ហាត្រឹមត្រូវតាមផ្លូវច្បាប់មិនអាចមកដាក់សម្ពាធតាមរយៈព័ត៌មានព័ត៌នោះណាថ្ងៃនេះថ្ងៃនោះអត់ទេអានឹងនិយាយឲ្យច្បាស់គ្រប់ទីកន្លែងបានទទួលបទបញ្ជារួចស្រេចទៅហើយនិយាយឲ្យច្បាស់ ជាមួយគ្នាគេកំពុងរវល់ចង់ងាប់ពីរឿងអត់ទឹកអត់ភុកឯងរវល់ពីនេះប៉ុន្តែណៃកុំភ្លេចកុំភ្លេចរឿងសិទ្ធិសិទ្ធិសេរីភាពទៅផ្សារភ្ជាប់ជាមួយនឹងការគោរពច្បាប់មិនអាចឲ្យសិទ្ធិណៃហួសហេតុ ដោយមិនគិតដល់សិទ្ធិរបស់អ្នកដទៃនិងបញ្ហាតាក់ទងនឹងការគ្រប់គ្រងរដ្ឋដោយច្បាប់នោះទេណៃធ្វើអាងស្អីនិយាយពីសិទ្ធិបច្ចេកមតិក៏ប៉ុន្តែណៃមានបានគិតថាទន្ទឹមនឹងសេរីភាពនៃការបច្ចេកមតិណៃមានត្រូវមានកាតព្វកិច្ចក្នុងការគោរពច្បាប់ទេត្រូវយល់អំពីបញ្ហានេះឲ្យបានច្បាស់ វត្ថុបំណងរបស់ប្រទេសកម្ពុជាយើងគឺរក្សាសន្តិភាពស្ថិរភាពនយោបាយដើម្បីជំរុញការអភិវឌ្ឍហើយពេលនេះយើងកំពុងស្ថិតនៅក្នុងដំណាក់កាលមួយដ៏លំបាកដែលយើងបានមើលឃើញរួចទៅហើយថាឆ្នាំនេះគឺយើងកំពុងស្ថិតនៅក្នុងគ្រោះមហន្តរាយនៃការអស់បន្លាយនៃការរាំងស្ងួតរលកកម្ដៅខុសពីធម្មតា មកដល់ពេលនេះហើយយើងអាចដឹងបានថាបើវិស័យកសិកម្មវិញស្រូវបង្កើនរដូវដែលប្រជាជនមានទម្លាប់ធ្វើចាប់ពីចុងខែមេសាដើមខែឧសភាហើយទៅចូលកាត់នៅក្នុងខែកក្កដានិងបន្តទៅទៀតក៏ធ្វើម្ដងតទៅទៀត อันนั้นគេហៅស្រូវបកកៅរដូវឆ្នាំនេះប្រហែលជាគ្មានស្រូវបកកៅរដូវទេព្រោះស្ថានភាពឆ្នាំនេះអាក្រក់ណាស់អាក្រក់ណាស់ការរាំងស្ងួតអស់បន្លាយអស់បន្លាយហើយដង្ហើមទឹកធ្លាក់ចុះធ្វើឲ្យអណ្ដូងជាច្រើនមានការកោកគ្រាក់ឥឡូវនេះ យុទ្ធនាការទ្រង់ទ្រាយធំដើម្បីផ្គត់ផ្គង់ទឹកជូនប្រជាជននៅបាននឹងកំពុងធ្វើសូម្បីតែប្រវាងខេត្តបាត់ដំបងនិងខេត្តប្រទីបវិជ័យត្រូវយកទឹក 5លានម៉ែត្រគូបចេញពីអាងកំពីងពួយរុញទៅប្រទីបមានជ័យចម្ងាយ 100 គីឡូម៉ែត្រដែលយើងជាប់ 100 គីឡូម៉ែត្រដែលយើងត្រូវរុញជីកផង กายปลายพองโบมพองឥឡូវเติบนั่งตะดอลในสตึงประวัลตะดอลให้ตะดอลน่ะตะดอลปន្តែบ่ตอนบ่โบประมาณเด้ปន្តែยังนะก็ก่อนบ่าวจึงออดก่อนบ่าวจึงออดบ้านสะกิดถ้ารุ่นตึกเติบให้บ่าวๆมาจํานวนเฮ็ดไอ้ก็เลือกชื่อสำนวน សំណួរនោះត្រឹមត្រូវហើយថាសំដេចជីងដងជីងស្រះឲ្យបានច្រើនល្អជាងចែកទឹកត្រឹមត្រូវហើយប៉ុន្តែរឿងនេះវាអត់ដែលកើតទេពីមុនមករស់វាយើងធ្លាប់តែចែកស្បៀងនោះមិនដែលដល់ចែកទឹកចឹងឯងស្ថានភាពនេះវាអាក្រក់ពេកហើយអាក្រក់ពេកអញ្ចឹងយើងអាចប៉ាន់ស្មានថាផ្នែកវិស័យកសិកម្ម តែទិនជាមួយនឹងការដាំដុះ
การดำดอกជាពិសេសស្រូវបង្កើននៅឆ្នាំនេះអាចនឹងបើមានក៏មានចំនួនតិចតួចណាស់ហើយវាប៉ះពាល់ទៅដល់ការដាំដុះដូចជាពោតល្ងស្អីស្អីត្រូវដាំក្នុងពេលហ្នឹងឥឡូវហ្នឹងកន្លែងខ្លះបានភ្លៀងធ្លាក់មកទៅព្រោះល្ងណាទៅដាំពោតប៉ុន្តែមិនដឹងថាតើនៅពេលខាងមុខវាយ៉ាងម៉េចភ្លៀងធ្លាក់មកកន្លែងមួយចំនួនប៉ុនកន្លែងខ្លះទៀតធ្លាក់មកដោយមកទាំងមួយថ្ងៃមួយថ្ងៃគឺខ្យល់កត្រាក់ដែលធ្វើឲ្យបាក់បែកផ្ទះសំបែករបស់ប្រជាពលរដ្ឋយើងច្រើនណាស់អញ្ចឹងយើងកំពុងរវល់ចង់ងប់គេរវល់ពីសិទ្ធិបច្ចេកមតិទេបច្ចេកចោះតែកុំបច្ចេកប៉ះអ្នកដតីអណត្តិគេផងអយុលគេផងណាព្រោះវាមានច្បាប់គេមានចែងតើអាក្រមអាណែងតាក់ទិនជាមួយនឹងច្បាប់ណាស្អីយ៉ាងទៅយ៉ាងម៉េចណាគេមិនមែនចិត្តទៅធ្វើនោះទេណាមែននៅក្នុងគេថាយកមិនឃើញគេអញ្ចេះគេបង្ហោះ Facebook មួយ Facebook ហ្នឹងគឺខ្ញុំឆ្លៀកពាក់ខ្មៅខោខ្មៅអាវខ្មៅវាយកូនគោលហើយអង្គុយហើយគេបង្ហោះថាប្រយ័ត្នប៉ូលីសច្រឡំអានឹងឌឿនតែប្រយ័ត្នប៉ូលីសច្រឡំពួកខ្ញុំពាក់អាវខ្មៅខោខ្មៅប៉ុន្តែស្រោមដៃនោះសហើយមួករៀងប្រផេះប្រផេះវាយគូនគូលគឺថាប្រឡាត់ប្រយ័ត្នប៉ូលីសច្រឡំមានន័យថាចង់ឌឺថ្ងៃនេះខ្មៅទាំងអស់នឹងមានអាណាគេចាប់មានអាណាគេចាប់ហើយខ្ញុំពីទីនេះក៏សូមយកឱកាសនេះដើម្បីអំពាវនាវឲ្យបងប្អូនយើងបន្តការខិតខំក្នុងការជួយប្រជាជនតទៅទៀតដែលជាពេលវេលាដ៏លំបាកកន្លងទៅភ្លៀងធ្លាក់មួយចំនួនហើយព្រោះតែកន្លែងខ្លះពេលប្រជាជនត្រង់ទឹកយកមកត្រង់បានគ្រាន់តែព្រោះអាដីហ្នឹងវាហុយយូរណាស់ដែរហើយដបូលផ្ទះហ្នឹងអញ្ចឹងក៏ត្រង់ទឹកបានគ្រាន់តែអាចទុកឲ្យគោផឹកឬក៏ប្រើប្រាស់ដើម្បីបោកគក់អីប៉ុណ្ណឹងទេប៉ុន្តែมันអាចទទួលទានបានទេអញ្ចឹងយើងត្រូវបន្តគុតគង់ទឹកស្អាតឲ្យប្រជាពលរដ្ឋណាបន្ថែមលើនោះគឺត្រូវជំរុញការជីកស្រះថ្មីស្នាស្រះចាស់ជីកដងថ្មីស្នាដងចាស់ដើម្បីដោះស្រាយបញ្ហានេះហើយខ្ញុំតាមការប៉ាន់ប្រមាណរបស់ខ្ញុំគឺត្រូវការពេលមួយរយៈទៀតទៅលើតំបន់ដែលមិនតាន់មានភ្លៀងធ្លាក់សូម្បីតែតំបន់មានភ្លៀងធ្លាក់ខ្លះហើយក៏ត្រូវការនៅអន្តរាគមបន្តទៀតដែរហើយអាទិត្យក្រោយនេះគឺខ្ញុំក៏នឹងចាក់ចេញទៅកាន់រុស្ស៊ីម្ខាងគឺទស្សនកិច្ចនៅប្រទេសរុស្ស៊ីហើយម្ខាងទៀតក៏មានការប្រជុំគូបអនុសាវរីយ៍លើកទី20នៃតំណែងតំណងរវាងអាស៊ាននិងរុស្ស៊ីអញ្ចឹងអវត្តមានប្រមាណថ្ងៃប៉ុន្តែឥឡូវនេះគឺពិភពលោកវាតូចណាស់ហើយពិភពលោកតាក់ទងគ្នាវាស្រួលយើងទៅកាន់ប្រទេសនេះទៅកាន់ប្រទេសនោះគឺវារបាយការណ៍ភ្លាមភ្លាមចូលដូចថាវាយតាម WhatsApp ឬ Telegram ឬតាម LINE អីហ្នឹងយើងនៅពេញឬយើងនៅអាមេរិកឬយើងនៅបារាំងឬយើងនៅរុស្ស៊ីវាចូលភ្លាមភ្លាមដូចតែគ្នាហ្នឹងដូចគ្នាយើងអាចបញ្ជាមក
vinh ban pleem pleem pon tae ba san che mien sabeap ka thmon ngo yeung ko aich phak neu ka thveu damnao chen te kai prateh phong dae pon tae khiem kit tha nang aich thveu damnao te ban doy trou tamrou ka nei ka pachum baep ni neu knong prateh russi hai okun na che tmai prateh okun chpu vichet than vanda hai lok mondit heing vanda đã ban tay tay chương trong một chỗ room nơi con ông ca chụp xong đây xong nào cho mọi người sách rồi bỏ dương nơi tiền đi rồi dạ bê cả lòng tới hai cả đôi chữ tiền đi đây sau đó tới chụp luôn đạp lớn hai đạp lớn đi chỉ lớn tí đạp để cho mau xong rạp vị chia than đi chẳng thế xong ai vị chia than bằng to cái càng nghiền đi to được tiếp mạnh mạnh cứ dương mình toàn bàn chụp nên là lại thế là sao pe muốn nâng khi ông đôi chữ miên panh ha say muối đôi chữ panh ha sau cuộc phiêu tầm lòng đại tha dương lục cho vua sama cung kristan ở đam sát xa bàn sa sông chụp khi ông phần đại pe nâng dương cả bàn khi ông miên panh ha tới có ba cà chua ba chơi là ba là hốt hay mấy những lư là u tha đôi chữ panh ha buồn nai nơi nguồn là mấy chứ năng cứ phía phía xa chúng tôi cứ xuống ao bơm năng cứ xuống xe từ cây cái này mà thâu sân đâu nhé vậy tiền chẳng sân đâu cho năng tạm thôi thứ ngày này trong ban nằm mau sầm rạp nhị sệt chi lịch phi đại tu sĩ nhà bát chấm nốt buôn con mà rồi chết sầm buôn nha không mà nè theo vị cá bảy mươi điếu chun bọc lực năng sa tra cha chấm nốt mà con chết sầm bảy nè không mà nè theo vị cá buôn mươi điếu chun bị chia than văn đá theo vị ca bay liền đi hơi chỉ môi nâng cao ao ao xa to chỉ bu quật nặng kiếp nay bị chia than văn đá có đôi chi ao ao xa to chỉ bu đi sát chơi liệt đi chẳng học đại thật tu sĩ nhà bát đại ngày ni chẳng xong chun po ai giờ đâm lâu chủ tiêu lâu lục xây niềng cả nhà xong bạc cọp đôi phút tu po tập buôn bạc ca ayu và nặng sau khi về lại còn bay cứ kìa sầm hợp không phải ban tòa mốc sầm đại ác kẹo mô hà xe nạp đầy đầy chô hôn sàn nơi dụ rốt môn trầy nơi bà rì chê nạ chạ Campuchia anh chơi bà côl xa nhạc bạc chê nơi mật rụp chôn đo nị sạch chê liệp hì bù cá chùm nôn xàm sạp rạm rụp đâm nàng ao nị sạch chê liệp hì tiàng buôn buôn mùi rồi chất sạp buôn rụp đại bàn bình chọc ca sạc xa bà côp đòi lạc tập hò đò trà chà trà chóng nơi vật chê sạch thàn bàn đá khăn nông chân nằm sạc xa bì bòn đập buôn bì bòn đập rạm nị sạch chê liệp hì bù cái tiàng xàm sạp rạm rụp đại tà tuôn bàn xa nhạc bạc bì xâm đại đại chô nị dụ rọt một trây nợ bề ní rù miên nị sạch thạ bà rà nhạc bạc rong chùm nôn bàm bì rụp nị sạch thạ bà rà nhạc bạc chùm nôn mập hay bàm rụp nâng nị sạch thạ bà rà nhạc bạc chôn kủa miên chùm nôn bày rụp Thank you.